you look rich but the more than never ជំរាបសួរខ្ញុំបាទ Temple you look rich but the more than never ដល់កប់ shit តែកំពុងតែខ្ញុំមកវល់ព្រោះតែខ្ញុំគីឡូនេះក្រោយថ្ងៃនេះគឺជាថ្ងៃថតបទរបស់ខ្ញុំដំបូងនៅក្នុងក្រុមហ៊ុន Galaxy Navatra ដល់កប់ shit តែកំពុងតែខ្ញុំមកវល់ព្រោះតែខ្ញុំគីឡូនេះតែមានចំណងជើងថាអ្នកក្រ MV នេះដែរគឺថាក្រុមការងាររបស់យើងគឺបានថាសម្រិតសម្រាំងខិតខំប្រឹងប្រែងដើម្បីប្រមូលផ្ដុំយកសមិទ្ធផលល្អសម្រាប់បងប្អូនទស្សនាហើយជាពិសេសគឺថាខាង Active ទូរស័ព្ទគាត់ គាត់ talent មែនតើយេហើយអរគុណដល់បងប្អូនរបស់ខ្ញុំដែលបានចូលរួមសម្ដែងនៅក្នុង MV នេះឲ្យកាន់តែមានភាពអធិកធមហើយមួយទៀតសង្ឃឹមថាទឹកម៉ែបងប្អូននឹងបើកចិត្តស្រឡាញ់គាំទ្រខ្ញុំបន្ថែមនៅក្នុងបទនេះអូហើយជាចុងក្រោយកុំភ្លេចចូលទៅ Subscribe Channel Galaxy Navatra ដើម្បីទទួលបានជំនាញថ្មីថ្មីយេជួយលោកវិញមើលទៅរបស់ដែលអ្នកប្រាលំកប់ shit តែកំពួតឯខ្ញុំជំរាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំកង្កាហើយថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថារំភើបសប្បាយរីករាយមែនតើ You look rich មើលតែអ្នកសំបុលុយចាយមិនចេះតិចតែគុំអួតតែខ្ញុំមកបាត់ហ្នឹងខ្ញុំចូលចិត្តមែនតើព្រោះអីអត្ថន័យពិតជាមាននៃធំធេងមែនតើសម្រាប់ខ្ញុំហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកបជាពេញចិត្តនៅបទនេះដូចគ្នាសំខាន់ណាបទនេះគឺស្ដាប់ទៅមានអារម្មណ៍ថាកំសត់ប៉ុន្តែសប្បាយពេញចិត្តនៅក្រុមការងារមែនតើនិយាយទៅពួកយើងធ្វើការដោយសប្បាយចិត្តទោះយើងរៀងចប់យឺតបន្តិចក៏ដោយហើយអ្វីដែលយើងកំពុងអំពីទស្សនិកជនទាំងអស់គ្នានោះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមគាំទ្រចាបទថ្មីរបស់ Temple ហើយក៏ដូចជានាងខ្ញុំនៅក្នុង MV ថ្មីនេះផងដែរហើយជាពិសេសទៀតនោះនាងខ្ញុំសូមអរគុណក្រុមហ៊ុន Galaxy Navatra ដែលបានចាប់ផ្ដើមនៅ MV មួយនេះដែលធ្វើឲ្យសិល្បករដែលគាត់មាន talent ទាំងអស់បានចូលរួមដើម្បីបញ្ចេញនូវទេពកោសល្យរបស់គាត់នៅក្នុងថ្ងៃនេះដើម្បីទទួលបានបទចម្រៀងថ្មីៗកុំភ្លេចចូលទៅ Subscribe ក្រុមហ៊ុន Galaxy Navatra ខ្ញុំមិនសើរំភើបនៅរបស់អ្វីដែលអ្នក